ហើយអ្វីបានជានៅកម្ពុជាអត់ដែលធ្លាប់មានគ្រោះរំជួយដីដូចជាប្រទេសមួយចំនួននៅតំបន់អាស៊ីអាគ្នេយ៍នេះហើយនេះគឺជាប្រធានបទដែលខ្ញុំនឹងលើកមកនិយាយនៅក្នុងវីដេអូនេះដោយតែអ្នកទាំងអស់គ្នាបានដឹងថាកាលពីម្សិលមិញប្រទេសថៃហើយនិងប្រទេសមីយ៉ាន់ម៉ារងគ្រោះរំជួយដីធ្ងន់ជាងគេបំផុតនៅតំបន់អាស៊ីអាគ្នេយ៍ដែលបានធ្វើឲ្យប៉ះពាល់ទៅដល់ហេដ្ឋារចនាសម្ព័ន្ធនិងប៉ះពាល់ដល់អាយុជីវិតមនុស្សជាច្រើនហើយក្រៅពីនេះប្រទេសមួយចំនួនទៀតក៏ជួបគ្រោះរំជួយដីនេះផងដែរប៉ុន្តែនៅប្រទេសកម្ពុជារបស់យើងគឺអត់មានករណីនេះកើតឡើងនោះទេគិតត្រឹមថ្ងៃនេះកម្ពុជាគឺជាប់ទៅនឹងប្រទេសថៃហើយក៏ស្ថិតនៅក្នុងទ្វីបតែមួយជាមួយនឹងប្រទេសមីយ៉ាន់ម៉ានិងប្រទេសមួយចំនួនទៀតដែលជួបគ្រោះរំជួយដីប៉ុន្តែហេតុអ្វីបានជាកម្ពុជាអត់ដែលមានគ្រោះរំជួយដីកើតឡើងសោះអ្វីត្បិតតែខ្ញុំមិនមានជំនាញទាក់ទិនទៅនឹងរឿងនេះក៏ដោយប៉ុន្តែតាមការស្រាវជ្រាវបានបង្ហាញថាមូលហេតុដែលកម្ពុជាអត់ដែលធ្លាប់មានគ្រោះរំជួយដីគឺដោយសារកត្តាសំខាន់3ទី1គឺដោយសារតែកម្ពុជាគឺស្ថិតនៅឆ្ងាយពីព្រំប្រទល់ផ្លាកធំៗប្រទេសកម្ពុជាគឺស្ថិតនៅលើផ្លាកអាស៊ីអឺរ៉ុបតែភាសាអង់គ្លេសគេហៅថា Eurasian Plate ដែលជាផ្លាកស្ថិតនៅតំបន់ដែលមានសុវត្ថិភាពហើយក៏ជាតំបន់មួយដែលមិនសូវមានគ្រោះធម្មជាតិកើតឡើងនោះទេឧទាហរណ៍ដូចជាគ្រោះរំជួយដីឬក៏រលកយក្សស៊ូណាមីជាដើមហើយបើនិយាយដល់បន្ទុះភ្នំភ្លើងក៏អាចនឹងមិនកើតមានផងដែររឿងនេះគឺវាខុសឆ្ងាយពីប្រទេសមីយ៉ាន់ម៉ាហើយនិងប្រទេសឥណ្ឌូនេស៊ីដោយសារតែប្រទេសមីយ៉ាន់ម៉ាហើយនិងប្រទេសឥណ្ឌូនេស៊ីគឺស្ថិតនៅតំបន់មួយដែលមានការប៉ះទង្គិចញឹកញាប់មែនទែនទៅលើផ្លាកធំៗដោយសារតែកម្ពុជាស្ថិតនៅលើផ្លាកមួយដែលមានសុវត្ថិភាពខុសពីប្រទេសមីយ៉ាន់ម៉ាហើយនិងប្រទេសឥណ្ឌូនេស៊ីនិងប្រទេសមួយចំនួនទៀតដូចនេះបានជាកម្ពុជាគឺអាចនឹងមិនមានគ្រោះរំជួយដីកើតឡើងនោះទេមូលហេតុទី2គឺដោយសារតែកម្ពុជាមិនស្ថិតនៅក្នុងតំបន់មានភ្នំភ្លើងដែលមានសកម្មភាពច្រើនតាមការសិក្សាបានបញ្ជាក់ថាប្រទេសឥណ្ឌូនេស៊ីនិងប្រទេសហ្វីលីពីនគឺស្ថិតនៅក្នុងតំបន់ Ring of Fire ដែលជាតំបន់មានភ្នំភ្លើងមានសកម្មភាពច្រើនបំផុតហើយការផ្ទុះភ្នំភ្លើងនេះក៏អាចបណ្ដាលឲ្យមានគ្រោះរំជួយដីផងដែរវាផ្ទុយទៅនឹងកម្ពុជាគឺមិនស្ថិតនៅក្នុងតំបន់ Ring of Fire ដែលសម្បូរភ្នំភ្លើងដែលមានសកម្មភាពនោះទេដូចនេះបានជាជំរុញឲ្យកម្ពុជាមិនមានគ្រោះរំជួយដីកើតឡើងសោះមូលហេតុទី3ដែលនាំឲ្យកម្ពុជាមិនមានគ្រោះរំជួយដីគឺដោយសារតែកម្ពុជាស្ថិតនៅក្នុងតំបន់មួយដែលមានស្ថិរភាពរបស់សម្ព័ន្ធផ្ទាំងថ្មធំៗដែលនៅក្រោមដីតាមការស្រាវជ្រាវរបស់អ្នកជំនាញបានបង្ហាញថាស្រទាប់ផ្ទាំងថ្មនៅក្រោមដីនៅក្នុងប្រទេសកម្ពុជាគឺមានអាយុកាលវែងនិងមានស្ថិរភាពអ្នកជំនាញបាននិយាយថាក្នុងការឆ្លងវ័យរបស់ថ្មដែលនៅក្រោមដីឬក៏ការផ្លាស់ប្ដូរថ្មនិងការបំផ្លាញផ្នែកណាមួយនៃថ្មនៅក្រោមដីគឺអាចបណ្ដាលឲ្យមានគ្រោះរំជួយដីហើយវាត្រូវទៅនឹងស្រទាប់ថ្មដែលនៅក្រោមដីដែលស្ថិតនៅក្នុងប្រទេសកម្ពុជាគឺជាថ្មក្រោមដីដែលមានអាយុកាលវែងហើយមានស្ថិរភាពដូចនេះបានជាមិនមានការផ្លាស់ប្ដូរមិនមានការឆ្លងវ័យឬក៏មិនមានការប៉ះទង្គិចថ្មដែលនៅក្រោមដីដែលស្ថិតនៅក្នុងប្រទេសកម្ពុជានោះទេដូចនេះក៏ជាហេតុផលមួយដែលបណ្ដាលឲ្យកម្ពុជាមិនមានគ្រោះរំជួយដីកើតឡើងផងដែរអញ្ចឹងនេះគឺជាមូលហេតុទាំង3ដែលនាំឲ្យកម្ពុជាមិនមានគ្រោះរំជួយដីកើតឡើងទី1គឺដោយសារតែកម្ពុជាស្ថិតនៅលើផ្លាកអាស៊ីអឺរ៉ុបដែលជាតំបន់មានសុវត្ថិភាពដែលមិនមានការប៉ះទង្គិចណាមួយដែលនាំឲ្យមានគ្រោះរំជួយដីហើយមួយទៀតកម្ពុជាក៏មិនស្ថិតនៅក្នុងតំបន់ Ring of Fire ដែលតំបន់មានសកម្មភាពភ្នំភ្លើងច្រើននោះទេហើយមួយទៀតគឺដោយសារតែសណ្ឋានដីនៅក្នុងប្រទេសកម្ពុជាមានផ្ទាំងថ្មនៅពីក្រោមដែលមានអាយុកាលវែងអញ្ចឹងបានជានាំឲ្យកម្ពុជានឹងអត់ដែលជួបគ្រោះរំជួយដីទាក់ទិនទៅនឹងករណីទាំង3នេះដែលនាំឲ្យកម្ពុជាមិនជួបគ្រោះរំជួយដីខ្ញុំសូមជម្រាបទៅដល់អ្នកទាំងអស់គ្នាថាការកសាងប្រាសាទអង្គរវត្តនិងប្រាសាទមួយចំនួនទៀតនៅក្នុងទឹកដីនៃប្រទេសកម្ពុជាស្ថិតនៅក្នុងខេត្តសៀមរាបច្រើននេះវាមិនមែនជារឿងចៃដន្យនោះទេជាពិសេសគឺប្រាសាទអង្គរវត្តដូនតាខ្មែរនៅសម័យមុនគឺជាអ្នកដែលបានសិក្សាពីភូមិសាស្ត្រយល់ច្បាស់ពីរឿងនេះទើបបានជាគាត់កំណត់យកទីតាំងនេះដើម្បីកសាងប្រាសាទអង្គរវត្តដោយសារតែដូនតាខ្មែរមានចំណេះដឹងច្រើនទាក់ទិនទៅនឹងរឿងនេះបានជាគាត់អាចកសាងប្រាសាទមួយនេះបានហើយអាចឈរបានរឹងមាំរហូតដល់ពេលបច្ចុប្បន្នមិនដែលធ្លាប់មានគ្រោះរំជួយដីនិងគ្រោះធម្មជាតិណាមួយកើតឡើងដែលនាំឲ្យខូចខាតប្រាសាទមួយនេះនោះទេភ្ជាប់ទៅនឹងមូលហេតុទាំងអស់នេះដែលនាំឲ្យកម្ពុជាមិនមានគ្រោះរំជួយដីខ្ញុំក៏សូមជម្រាបទៅដល់អ្នកទាំងអស់គ្នាផងដែរថានៅតំបន់អាស៊ីអាគ្នេយ៍មានប្រទេសមួយដែលទទួលរងគ្រោះរំជួយដីច្រើនជាងគេបំផុតនោះគឺប្រទេសឥណ្ឌូនេស៊ី
តាមការចុះផ្សាយបានឲ្យដឹងថាប្រទេសឥណ្ឌូនេស៊ីគឺជាប្រទេសមួយដែលជួបគ្រោះរញ្ជួយដីនិងគ្រោះធម្មជាតិមួយចំនួនទៀតច្រើនជាងគេនៅតំបន់អាស៊ីអាគ្នេយ៍មូលហេតុដែលឥណ្ឌូនេស៊ីសម្បូរគ្រោះរញ្ជួយដីដោយសារតែប្រទេសឥណ្ឌូនេស៊ីគឺជាប្រទេសមួយស្ថិតនៅក្នុងតំបន់ Ring of Fire តំបន់ Ring of Fire គឺជាតំបន់នៅជុំវិញមហាសមុទ្រដែលមានភ្នំភ្លើងនិងមានរញ្ជួយដីច្រើនបំផុតនៅលើពិភពលោកហើយមួយទៀតគឺដោយសារតែឥណ្ឌូនេស៊ីគឺស្ថិតនៅក្នុងតំបន់មួយដែលមានការប៉ះទង្គិចច្រើនទៅលើផ្លាកធំៗដូចជាផ្លាកអាស៊ីអឺរ៉ុបផ្លាកអាស៊ីប៉ាស៊ីហ្វិកផ្លាកឥណ្ឌូនេស៊ីអូស្ត្រាលីផ្លាកភ្លើងបាត់វ៉ាន់និងផ្លាកស៊ុនដាជាដើមដោយសារតែឥណ្ឌូនេស៊ីស្ថិតនៅក្នុងតំបន់នេះហើយបានជានាំឲ្យប្រទេសឥណ្ឌូនេស៊ីសម្បូរគ្រោះរញ្ជួយដីច្រើនជាងគេបំផុតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍បើរាប់ពីគ្រោះរញ្ជួយដីដែលបានកើតឡើងនៅក្នុងប្រទេសឥណ្ឌូនេស៊ីគឺមានច្រើនផងដែរទីមួយគឺគ្រោះរញ្ជួយដីនិងរលកយក្សនៅក្នុងឆ្នាំ2004ដែលបណ្ដាលឲ្យមានមនុស្សស្លាប់រហូតដល់230000នាក់ហើយមួយលើកទៀតក៏មានគ្រោះរញ្ជួយដីផងដែរដែលបានកើតឡើងនៅក្នុងឆ្នាំ2018ដែលបណ្ដាលឲ្យមានមនុស្សស្លាប់រហូតដល់4300នាក់និងលើកទី3គឺជួបគ្រោះរញ្ជួយដីនៅក្នុងឆ្នាំ2021ដល់ឆ្នាំ2023ដែលមានការរញ្ជួយដីរហូតដល់2500លើកនៅក្នុងមួយឆ្នាំចឹងនេះគឺជាស្ថិតិដែលបានកើតឡើងនៅគ្រោះរញ្ជួយដីនៅក្នុងប្រទេសឥណ្ឌូនេស៊ីគឺកើតឡើងច្រើនដងមែនទែនហើយកើតឡើងម្ដងក៏បានធ្វើឲ្យប៉ះពាល់ដល់អាយុជីវិតច្រើនមែនទែនក្រៅពីប្រទេសឥណ្ឌូនេស៊ីក៏មានការចុះផ្សាយផងដែរថានៅប្រទេសវៀតណាមក៏ធ្លាប់មានគ្រោះរញ្ជួយដីដែរប៉ុន្តែវាមិនខ្លាំងឡើយប្រទេសវៀតណាមគឺជាប្រទេសមួយដែលមិនស្ថិតនៅក្នុងតំបន់ដែលមានសកម្មភាពគ្រោះរញ្ជួយដីខ្លាំងដូចឥណ្ឌូនេស៊ីនិងហ្វីលីពីននោះទេនៅប្រទេសវៀតណាមធ្លាប់កើតឡើងគ្រោះរញ្ជួយដីនៅក្នុងឆ្នាំ1935មួយលើកនៅក្នុងឆ្នាំ2012មួយលើកនិងនៅក្នុងឆ្នាំ2021មួយលើកបើនិយាយពីប្រទេសឡាវវិញក៏ធ្លាប់មានគ្រោះរញ្ជួយដីដែរប៉ុន្តែវាក៏មិនខ្លាំងទេដូចជាប្រទេសវៀតណាមដែរគឺជួបគ្រោះរញ្ជួយដីបន្តិចបន្តួចហើយកន្លងមកប្រទេសឡាវក៏ធ្លាប់មានគ្រោះរញ្ជួយដីផងដែរនៅក្នុងឆ្នាំ2011នៅក្នុងឆ្នាំ2019នៅក្នុងឆ្នាំ2021ហើយបើយើងមើលទៅលើប្រទេសថៃវិញក៏ជួបគ្រោះរញ្ជួយដីច្រើនលើកច្រើនសារផងដែរគឺរាប់សិបដងមកហើយមានពេលខ្លះក៏ជាគ្រោះរញ្ជួយដីដែលបានប៉ះពាល់អាយុជីវិតមនុស្សពេលខ្លះក៏អត់បានប៉ះពាល់នោះទេគឺប៉ះពាល់បន្តិចបន្តួចតែប៉ុណ្ណោះអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំមានតែប៉ុន្មានចំណុចប៉ុណ្ណេះតែប៉ុណ្ណោះដើម្បីលើកមកជម្រាបជូនអ្នកទាំងអស់គ្នាទាក់ទិនទៅនឹងមូលហេតុដែលកម្ពុជាមិនមានគ្រោះរញ្ជួយដីនិងគ្រោះរញ្ជួយដីដែលបានកើតឡើងនៅតំបន់អាស៊ីអាគ្នេយ៍វីដេអូនេះមានតែប៉ុណ្្នឹងទេជួបគ្នានៅក្នុងវីដេអូក្រោយ